Hay cho người những bóng spray cho tạm đó.
ហាថ្ងៃត្រង់របស់ខ្ញុំជាមួយប្រពន្ធខ្ញុំថ្ងៃនេះបាទប្រពន្ធខ្ញុំមានស្ងោស្ពៃខ្មៅគឺក៏ស្ពៃកញ្ញាញឹងជាមួយចង់ជ្រូកបាទហើយនឹងឆាតកួនពេញខ្យងបាទសពប្រពន្ធខ្ញុំអ្នកធ្វើហើយខ្ញុំជួយគាត់តិចតួចប៉ុណ្ណោះហើយយើងបាយម្នាក់ម្ចានហើយនេះជាផ្លែឈើដែលប្រពន្ធខ្ញុំចូលចិត្តគឺចេកអំបងហើយនឹងសាងម៉ាវបាទចេកណាំវ៉ៃគាត់មិនសូវចូលចិត្តទេគាត់ចេកអំបងគាត់ចូលចិត្ត ហើយត្រេនក៏គាត់ចូលចិត្តដែរប៉ុន្តែត្រេនគាត់ញ៉ាំមិនសមមិញអញ្ចឹងថ្ងៃនេះយើងរៀបចំផ្លែឈើនេះមានសាងម៉ាវនិងចេកអំបងនេះសម្រាប់ញ៉ាំជាមួយហាថ្ងៃត្រង់បាទមិញថាញ៉ាំបាយជាមួយបាទមិញថាញ៉ាំបាយមួយប្រពន្ធឥឡូវកូនចេញមកមុនអញ្ចឹងញ៉ាំបាយជាអ្នកកូនទៅមក Okay, but now